សូមគោរពជំរាបសួរបងប្អូនបងប្អូនដែលយើងតាមដានស្ដាប់ប្រចាំនៅតាមផ្សេងៗតាមបណ្ដា YouTube ទាំងគ្នាខ្ញុំបាទសូមជូនព័ត៌មានក្រោមចំណងជើងថាមិនធម្មតាមែនបើបង្កើតករណី TikTok ទើបតែបាន4ថ្ងៃវណ្ដាទទួលបានអ្នក follow 260,000 បាទវីដេអូដំបូងមានអ្នកមើលបាទ 3.2 លានបងអ្នកគ្រប់គ្រងសពសឹងតែបានដឹងហើយថាតារាចម្រៀងរ៉េបាក់វ័យក្មេងដ៏ល្បីលោកវណ្ណាតារាចម្រៀង original song មួយរូបមានសមត្ថភាពខ្ពស់ក្នុងការក្នុងវិស័យបទចម្រៀងទាំងការច្រៀងរ៉េបនិពន្ធបទចម្រៀងនិងបទភ្លេងនៅបង្កើតស្នាដៃបទចម្រៀងថ្មីថ្មីទទួលបានការគ្រប់គ្រងពីមហាជនខ្មែរបាទព្រមទាំងល្បីល្បាញសរសើរដល់ក្រៅប្រទេសទៀតផងក្រឡេកទៅមើលរឿងរ៉ាវជីវិតឯកជនរបស់តារាចម្រៀងរ៉េបរូបនេះវិញបាទពិតជាមានបាទមហាជនជាច្រើនតាមដាននិងចាប់អារម្មណ៍តាមរយៈសកម្មភាពនានារបស់លោកនៅលើបណ្ដាញសង្គម Facebook និង IG និង YouTube ជាដើមនោះជាស្ដែងមិនថាវីដេអូសារសរសេរជាអក្សរឬក៏រូបភាពរបស់លោកវណ្ណាដែលបានបង្ហោះកន្លងមកតែងតែមានចាស់អតិពលយ៉ាងខ្លាំងទៅដល់អ្នកគ្រប់គ្រងដោយមានអ្នកចិច្ចបាចូលចិត្តបានចេញមតិនិងចែករំលែកដល់ខ្ទង់រាប់សិបម៉ឺនអ្នកបាក៏មានដែរថ្មីថ្មីនេះតារាចម្រៀងរ៉េបប្រចាំព្រឹត្តិការណ៍បារមីលោកវណ្ណាក៏ទើបតែបង្កើតបាករណី TikTok ជាលើកដំបូងធ្វើឲ្យអ្នកគ្រប់គ្រងជាច្រើនរីករាយនឹងសម្រាប់ទៅ follow ដើម្បីតាមដានសកម្មភាពរបស់លោកកម្មវិធីកំពុងពេញនិយមបាទខាងលើនេះដោយត្រឹមតែរយៈពេល4ថ្ងៃលោកវណ្ណាមានអ្នកគាំទ្រចូលទៅដល់ follow បាទដល់ទៅ 260,000 ពោលគឺបាទចំនួន 255.6k ទៅហើយរីឯវីដេអូដំបូងដែលលោកបានផុសគឺមានអ្នកទស្សនាទៅដល់បាទ3.2 លានបាអឹមអរុជនេះព័ត៌មានគឺមានតែប៉ុណ្ណឹងដើម្បីកុំឲ្យបងប្អូនរងចាំយូរសូមមេត្តាឡាយនិង Subscribe ទៅកាន់ Channel របស់ខ្ញុំបាទដើម្បីទទួលបានព័ត៌មានថ្មីៗសូមអរគុណសូមជម្រាបលា